ស្អាតដែរអាចមានអាកាសអាចឈើនហើយស្អាតទេបងប្អូនអស់គ្នាមានកូនមានលេងបងប្អូនណាអានេះអាស្រីមេគឺលំដាប់ក្បាលដូចគ្នាមិនភ័យរឿងខាងកូនមកអត់មានក្បាលលេងមិនភ័យហើយនេះកូនហើយសម្រាប់បងប្អូនដែលយកទៅវគ្គមុនមុនប៉ះសៀលអីកុំតន់ណាអត់សង្ឃឹមណាកុំបោះចោលអស់សោះបន្តផ្ដាំនេះគឺមានក្បាលតែមេបាវាគឺមានក្បាលណា អញ្ចឹងទៅបីសៀលមិនមែនក៏សៀលស្អាតដែរអាចមានអាកាសស្អាតច្រើនអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការចង់លេងកូនវាសោះបាយយាម100ខោបីដែរតែគាត់ថ្លៃ 4000 គឺលេងវានៅណាគឺមកខប 5000 សានេះព្រោះខ្ញុំចាំមកយូរឯងស្អាតអាចលក់មួយយ៉ាក់អញ្ចឹងសម្រាប់បងប្អូនថ្លៃកាយចង់លេងឲ្យឆាតមកណាមកខប 5000 យកបានខប ក៏លក់ដែរអរគុណ